សូមយើងមើលគម្ពីរកូរិនថូសទី2ជំពូក7ខ10នៅក្នុងទំព័រ1498ខ្ញុំបានជូនសូមបងប្អូនផ្ទៀងព្រោះសេចក្តីព្រួយដែលគាប់ប្រហានតីដល់ព្រះនោះរមែងនាំឲ្យប្រែចិត្តឡើងប្រយោជន៍ឲ្យបានសង្គ្រោះជាសេចក្តីដែលមិនត្រូវស្ដាយឡើយតែសេចក្តីព្រួយរបស់លោកីនោះបង្កើតសេចក្តីស្លាប់វិញមនុស្សគ្រប់គ្នាតែងតែព្រួយរាល់ថ្ងៃតែយើងពុំសូវបានចាប់អារម្មណ៍ពីការដែលយើងព្រួយនោះប្រមាណទេក៏គិតថាជាការធម្មតានៅក្នុងជីវិតពុទ្ធគម្ពីរបានបង្ហាញពីសេចក្តីព្រួយដែលគាប់ប្រហាតីដល់ព្រះនោះរមែងនាំឲ្យប្រែចិត្តឡើងប្រយោជន៍ឲ្យបានសង្គ្រោះមានប្រយោជន៍ធំសម្រាប់រូបយើងម្នាក់ម្នាក់ក្នុងការដែលយើងព្រួយគប់ដល់ប្រហាតីនៃព្រះគឺយើងបានរស់ហើយមានជីវិតតទៅទៀតជាមួយនឹងព្រះអង្គម្ចាស់បើយើងគិតឲ្យអស់នៅក្នុងចិត្តសួរថាតើអ្វីសំខាន់សម្រាប់មនុស្សនោះនឹងមានចម្លើយជាច្រើនតែចម្លើយទាំងអស់នោះគ្រាន់តែជាសេចក្តីកំដរសម្រាប់ជីវិតដែលយើងរស់ជាបណ្ដោះអាសន្នក្នុងលោកនេះតែប៉ុណ្ណោះយើងនឹងនិយាយថាខ្ញុំព្រួយពីព្រោះខ្ញុំគ្មានទ្រព្យសម្បត្តិអ្នកខ្លះក៏និយាយថាខ្ញុំព្រួយពីព្រោះខ្ញុំគ្មានអាហារសម្រាប់គត់គង់ដល់ក្រុមគ្រួសារខ្ញុំព្រួយពីព្រោះខ្ញុំគ្មានទីជម្រករបស់របរប្រើប្រាស់ដែលខ្ញុំត្រូវការនៅលើលោកសព្វថ្ងៃនេះតែយើងមិនបានចាប់អារម្មណ៍ពីសេចក្តីព្រួយពីការប្រែចិត្តដើម្បីឲ្យយើងបានទទួលសេចក្តីសង្គ្រោះនោះឡើយការនេះអាចមានកើតឡើងសម្រាប់បុគ្គលម្នាក់គឺជាការព្រួយដែលគប់ដល់ប្រហាតីនៃព្រះមនុស្សលោកព្រួយរបស់លោកីជីជាងការព្រួយចំពោះព្រះបាននិយាយថាខ្ញុំចង់រស់បើខ្ញុំអាចរស់បានរហូតគឺខ្ញុំនឹងធ្វើដើម្បីឲ្យជីវិតនេះបានរស់នៅរហូតប៉ុន្តែសេចក្តីព្រួយរបស់លោកីมันអាចរស់រហូតបានទេគឺនឹងត្រូវស្លាប់វិញស
សូមយើងដាក់អារម្មណ៍ទៅក្នុងព្រះបន្ទូលព្រះឲ្យបានសេចក្តីសង្គ្រោះដល់ព្រលឹងវិញ្ញាណដល់ជីវិតដែលយើងត្រូវរស់ជាមួយនឹងព្រះអង្គតើយើងបណ្ដោយឲ្យការព្រួយរបស់យើងបានទទួលសេចក្តីសង្គ្រោះឬមួយក៏យើងបណ្ដោយឲ្យសេចក្តីព្រួយនេះធ្លាក់ទៅក្នុងសេចក្តីស្លាប់ថ្ងៃនេះខ្ញុំឲ្យព្រះបន្ទូលដល់បងប្អូនទាំងអស់គ្នាចេះពិចារណាពីសេចក្តីព្រួយដែលគប់ដល់ប្រហាតីនៃព្រះពីព្រោះសេចក្តីព្រួយរបស់លោកីយើងមានគ្រប់គ្នាជារៀងរាល់ថ្ងៃជួបប្រទះរាល់ថ្ងៃដូច្នោះយើងសួរខ្លួនយើងថាតើខ្ញុំត្រូវធ្វើយ៉ាងណាដើម្បីឲ្យសេចក្តីព្រួយរបស់ខ្ញុំបានគប់ដល់ប្រហាតីនៃព្រះដែលខ្ញុំចង់រស់គឺខ្ញុំមិនចង់ជួបនៅសេចក្តីស្លាប់នេះឡើយបងប្អូនទាំងអស់គ្នាស្គាល់ពីសាវកពេត្រុសយើងធ្លាប់រៀនព្រះបន្ទូលព្រះយើងស្គាល់យ៉ាងជាក់ច្បាស់ពេត្រុសជាសាវកព្រះម្នាក់ដែលអង្អាចក្លាហានដូច្នេះយើងមើលពីសេចក្តីកើតឡើងចំពោះសាវកពេត្រុសយើងអាចរកឃើញពីសេចក្តីព្រួយដែលគប់ដល់ប្រហាតីនៃព្រះសាវកពេត្រុសបានដើរជាមួយនឹងព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទទទួលទានអាហារជាមួយព្រះអង្គសម្រាកជាមួយព្រះអង្គរៀនព្រះបន្ទូលព្រះជាមួយនឹងព្រះអង្គរាល់ថ្ងៃក្នុងកាលដែលព្រះយេស៊ូវគ្រីស្ទបានយាងមកយកនិស័យជាកូនមនុស្សនៅលើលោកីយ៍នេះមុនហេតុការបានកើតមកដល់គឺសាវកពេត្រុសបានអះអាងនៅក្នុងគម្ពីរម៉ាថាយជំពូក26ខ33ដល់35ខ្ញុំអធិប្បាយនិយាយត្រួសត្រាសទោះបើមនុស្សទាំងអស់នឹងរវាតចិត្តដោយព្រោះទ្រង់ក៏ដោយគង់តែទូលបង្គំមិនដូច្នោះទេគាត់បាននិយាយអះអាងជាមួយនឹងព្រះយេស៊ូវអះអាងជាមួយនឹងសិស្សដែលនៅជាមួយព្រះយេស៊ូវដែលនៅជាមួយនឹងគាត់គាត់ថាគាត់អត់រវាតចិត្តទេទោះបីជាអ្នកណារវាតចិត្តចេញក៏ដោយគាត់នៅជាមួយនឹងព្រះយេស៊ូវជានិច្ចព្រះយេស៊ូវមានបន្ទូលទៅគាត់ថាខ្ញុំប្រាប់អ្នកជាប្រកបថានៅវេលាយប់នេះមុនដែលមន់រងាវនោះអ្នកនឹងប្រកែក3ដងថាមិនស្គាល់ខ្ញុំផ្ទុយពីគំនិតពេត្រុសហេតុការមិនទាន់មកដល់សាវកពេត្រុសដាច់ខាតចំពោះព្រះពេលដែលព្រះយេស៊ូវមានបន្ទូលដូច្នោះហើយសាវកពេត្រុសក៏ឆ្លើយទៅព្រះអង្គម្ចាស់ប្រាប់ដល់ព្រះអង្គថាទោះបើទូលបង្គំត្រូវស្លាប់ជាមួយនឹងទ្រង់ក៏ដោយគង់តែទូលបង្គំមិនព្រមថាមិនស្គាល់ទ្រង់ឡើយបាក់ខាត់ដំបូងគិតថាអត់រវាតចិត្តដល់ព្រះយេស៊ូវប្រាប់ពីហេតុការណ៍ដែលត្រូវកើតឡើងសាវកពេត្រុសបញ្ញាដាច់ខាតថាទោះបើទូលបង្គំ
ត្រូវស្លាប់ជាមួយនឹងទ្រង់ក៏ដោយគង់តែមិនព្រមថាមិនស្គាល់ទ្រង់ឡើយពួកសិស្សទាំងអស់គ្នាឮដូច្នោះក៏និយាយព្រមគ្នាទាំងអស់គ្នាស៊ូស្លាប់ជាមួយនឹងព្រះពេលហេតុការបានមកដល់សិស្សទាំងអស់នោះដូចម្ដេចចែកផ្លូវគ្នាលេងនៅជាមួយនឹងព្រះរត់គេចប្រាយុសយករស់រៀនខ្លួនប៉ុន្តែសាវកពេត្រុសមើលតើគេចាប់យកព្រះយេស៊ូវទៅទីណាសោះទាំងប្រមាណទៀតបាត់អស់រលីងនៅតែពេត្រុសមួយទេដែលដើរតាមអ្នកដែលមកចាប់យកព្រះយេស៊ូវទៅបងប្អូនដឹងសភាពការដែលកើតឡើងនៅវេលាយប់នោះគឺពួកអ្នកដែលគេស្គាល់សាសព្រះអង្គគេស៊ូទៅដល់ពេត្រុសថាអ្នកឯងធ្លាប់នៅជាមួយព្រះយេស៊ូវសម្រាប់ពេត្រុសប្រកាសទេខ្ញុំមិនស្គាល់ព្រះយេស៊ូវទេម្នាក់ទៀតគេស្គាល់គេស៊ូអ្នកធ្លាប់នៅជាមួយព្រះយេស៊ូវអ្នកធ្លាប់ដើរជាសាសព្រះយេស៊ូវអត់ទេខ្ញុំអត់ស្គាល់ទេ3ដងមុនរងាវសាវកពេត្រុសភ្ញាក់ខ្លួនដោយសារអ្វីដោយសារព្រះបន្ទូលព្រះដូច្នោះអ្វីដែលបងប្អូនរៀនព្រះបន្ទូលព្រះនឹងរំលឹកបងប្អូននៅពេលមួយដែលបងប្អូនបានចង់ចាប់នៅក្នុងចិត្តឬក៏នៅក្នុងគំនិតពេត្រុសនឹកចាំពីពាក្យដែលព្រះយេស៊ូវថាអ្នកនឹងប្រកែក3ដងថាមិនស្គាល់ខ្ញុំមិនរងាវហេតុការនេះបានកើតឡើងតាមអ្វីដែលព្រះយេស៊ូវមានព្រះបន្ទូលហេតុអ្វីបានព្រះយេស៊ូវដឹងពីព្រោះព្រះអង្គជាព្រះទ្រង់ជ្រាបពីហេតុការដែលកើតឡើងសម្រាប់មនុស្សគ្រប់រូបមិនមែនតែរឿងពេត្រុសម្នាក់ប៉ុណ្ណោះទេយើងសពថ្ងៃក៏ព្រះអង្គម្ចាស់ទ្រង់ជ្រាបពីសេចក្តីជំនឿដែលយើងជឿចំពោះព្រះអង្គម្ចាស់ដូច្នោះដែរតើយើងមានព្រួយឲ្យគប់ដល់ហាតៃព្រះដែរឬទេឬមួយក៏យើងគន់តែព្រួយសម្រាប់ផ្នែកសាច់ឈាមដែលយើងរស់ក្នុងលោកីយ៍នេះពេលដែលមួនចាប់ផ្ដើមរងាវសាវកពេត្រុសបានរត់ចេញទៅដោយយំក្ដួលពាក្យយំក្ដួលគឺជាការព្រួយអស់ពីក្នុងចិត្តកណ្ដាបងប្អូនយំក្ដួលខ្មួលខ្មាញ់នៅក្នុងចិត្តគឺយំអស់ពីជំរៅចិត្តមានសេចក្ដីព្រួយដែលរោគអវ័យមកព្រៀបផ្ទឹមពំបានពីការដែលយើងព្រួយនោះបើខ្មែរយើងនិយាយថាដូចអស់ប្រឡឹងអស់សង្ឃឹមអស់អវ័យរលីងពីក្នុងជីវិតដែលជឿចំពោះព្រះអង្គគាត់បានយំក្ដួលនឹកឃើញនឹកចាំពីព្រះបន្ទូលរបស់ផងព្រះការដែលគាត់នឹកចាំនេះធ្វើឲ្យគាត់ដូចម្ដេចសារភាពសារភាពនៅកំហុសរបស់គាត់ជាមួយនឹងព្រះអង្គអស់ពីជំរៅចិត្ត
ការព្រួយនេះហើយដែលព្រះទ្រង់គប់ព្រះហឫទ័យទ្រង់សពព្រះហឫទ័យនិងសេចក្តីសារភាពរបស់ពេត្រុសព្រះអង្គទទួលនោះអ្វីដែលពេត្រុសបានប្រកែកបានថាមិនស្គាល់ព្រះអង្គអត់ទោសឲ្យពេត្រុសប៉ុន្តែពេត្រុសអត់បានដឹងថាព្រះអត់ទោសឲ្យទេនឹកឃើញស្មានថាខ្លួនដាច់ចេញពីព្រះអង្គហើយនឹកថាព្រះលែងនៅជាមួយនឹងខ្លួនទៀតហើយដាច់ទំនាក់ទំនងក្នុងសេចក្តីជំនឿជាគំនិតរបស់ពេត្រុសនេះហើយជាសេចក្តីព្រួយដែលព្រះទ្រង់គប់ព្រះហឫទ័យព្រះទ្រង់សពព្រះហឫទ័យទទួលទោសនៅកំហុសដែលខ្លួនបានប្រព្រឹត្តខុសគាត់សោកស្ដាយយ៉ាងក្រៃលែងនៅអ្វីដែលគាត់បាននិយាយអះអាងអង្អាចក្លាហានចំពោះព្រះពេលមកដល់ជាមនុស្សកំសត់ដូច្នេះសេចក្តីជំនឿយើងគ្រប់គ្នានឹងត្រូវបានសាជាមួយនឹងភ្លើងនៅពេលមួយតើយើងទ្រាំបានឬក៏មិនបានពេលមួយដែលត្រូវកើតឡើងសម្រាប់ជីវិតយើងផ្ទាល់ខ្លួនម្នាក់ម្នាក់ជាសេចក្តីល្អដែលគាត់ចេះសារភាពនៅកំហុសចំពោះព្រះធ្វើឲ្យគាត់បានទទួលសេចក្តីអត់ទោសពីព្រះអង្គព្រះទ្រង់សពព្រះហឫទ័យតើយើងមានសេចក្តីព្រួយពីសេចក្តីសង្គ្រោះនេះដែរឬទេក្នុងការដែលយើងជឿចំពោះព្រះតើយើងគិតថាយើងត្រូវបាត់បង់សេចក្តីសង្គ្រោះពីព្រះដោយព្រោះការដែលយើងមិនចាប់អារម្មណ៍ជាមួយនឹងព្រះអង្គការដែលយើងគ្មានឱកាសគ្មានពេលវេលាជាមួយនឹងព្រះការដែលយើងភ្លេចពីការគោរពថ្វាយបង្គំដល់ព្រះអង្គការដែលយើងភ្លេចនៅថ្ងៃបរិសុទ្ធដែលព្រះសន្យាថានឹងប្រទានពរដល់ជីវិតយើងតើយើងមានគិតដល់កម្រិតនេះដែរឬទេឬមួយយើងគិតគ្រាន់ថាគិតតែជឿបានហើយយើងនឹងបានទៅឋានសួគ៌ឲ្យតែយើងជឿឬមួយយើងគិតងាយដូច្នោះដូច្នេះយើងត្រូវពិនិត្យគំនិតយើងសារឡើងវិញជាមួយនឹងព្រះបន្ទូលព្រះជាសេចក្តីចម្រើអាកំបាំងដែលនឹងត្រូវបើកសម្ដែងឡើងសម្រាប់អ្នកជឿឲ្យបានទទួលសេចក្តីសង្គ្រោះពីព្រះអង្គពិតប្រាកដបើពុំដូច្នោះទេយើងនឹងបាត់បង់សេចក្តីសង្គ្រោះនេះដោយព្រោះការដែលយើងគិតជាការធម្មតាដោយព្រោះការដែលយើងព្រួយលោកីយ៍ខ្លាំងពេកអត់មានគិតពីផ្នែកព្រលឹងវិញ្ញាណទាល់តែសោះព្រួយពីកំហុសព្រួយពីអំពើបាបព្រួយពីអកប្បកិរិយាព្រួយពីពាក្យសម្ដីដែលទាស់នឹងបហាតៃនៃព្រះដែលយើងត្រូវផ្លាស់ប្រែដែលយើងត្រូវកែប្រែឬមួយក៏យើងនិយាយថាធ្វើម្ដេចខ្ញុំមានបាបតែតែអញ្ចឹងហើយបងប្អូនហើយនេះជាកំហុសមួយដ៏ធ្ងន់ធ្ងរសម្រាប់អ្នកដែលជឿព្រះមិនព្រមកែទេដាក់កំហុសទៅលើបាបការដាក់កំហុសនេះបងប្អូនត្រូវនឹកចាំអត់បានរួចខ្លួនទេការដាក់កំហុស
ការដោះសារអត់បានរួចខ្លួនជាមួយនឹងព្រះឡើយមេត្តាដើមយើងដោយព្រោះការដាក់កំហុសទៅលើសាតាំងត្រូវទទួលទោសអាដាមដាក់កំហុសទៅលើអេវ៉ាត្រូវទទួលទោសអត់រួចខ្លួនទេដូច្នេះកុំដាក់កំហុសសារភាពបើយើងបានធ្វើខុសពេកមែននោះព្រះនឹងអត់ទោសហើយពាក្យសម្ដីអកប្បកិរិយាគ្រប់ទាំងអំពើបាបអំពើអាក្រក់និងកំហុសដែលយើងបានប្រព្រឹត្តសារភាពជាមួយនឹងព្រះគម្ពីរអេសាយជំពូក1ខ18មកចុះយើងនឹងពិភាក្សាជាមួយគ្នាទោះបើអំពើបាបរបស់ឯងដូចជាពួរក្រហមទេញក៏ដោយគង់តែនឹងបានសដោយហិមិតទោះបើក្រហមឆ្អៅក៏ដោយគង់តែនឹងបានដូចជារោមជាមវិញតើយើងបានពិភាក្សាជាមួយនឹងព្រះដែរឬទេនៅគ្រប់ទាំងកំហុសដែលយើងបានប្រព្រឹត្តខុសរាល់ថ្ងៃក្នុងជីវិតដែលយើងរស់ក្នុងលោកីយ៍នេះបើបងប្អូនបានពិភាក្សាជាមួយនឹងព្រះព្រះទ្រង់នឹងធ្វើឲ្យសស្គុះឡើងវិញសេចក្តីខុសឆ្គងរបស់ជីវិតយើងដល់កម្រិតណាក៏ដោយព្រះទ្រង់នឹងលាងឲ្យយើងបានសស្អាតការដាក់កំហុសនេះគឺមានសម្រាប់ជីវិតយើងគ្រប់គ្នាភាសាអង់គ្លេសហៅថា self defense គឺយើងការពារខ្លួនយើងណាស់អត់ចង់ទទួលកំហុសទីមែនទេខ្ញុំឲ្យឧទាហរណ៍នេះមួយបងប្អូនអាចនឹកចាំអាចនឹកដឹងយើងជាម្ដាយជាឪពុកយើងមានកូនយើងមានចៅយើងគិតថាយើងមានអំណាចលើកូនលើចៅមែនទេយើងគិតថាយើងជាអ្នកគ្រប់គ្រងពេលមួយនៅពេលដែលយើងទៅដួសបាយឬក៏ដួសសម្លយើងកាន់មកកូនយើងមិននៅបៀតស្រាប់តែយើងតកិច្ចឬក៏វាកំពប់អាសឡនៅពីចានយើងដាក់កំហុសទៅលើអ្នកណាដាក់កំហុសទៅលើកូនអត់បន្ទោសខ្លួនឯងទេមកពីកូននឹងមកបៀតបានអញកំពប់សឡអលីងមែនទេបងប្អូនណាយើងធ្លាប់មានការនេះគឺយើងតែងតែដាក់កំហុសទៅលើអ្នកដទៃជាពិសេសចំពោះបងប្អូនដែលលេងបាល់ជាក្រុមជាធីមអ្នកខ្លះអត់សារភាពទេឧទាហរណ៍ពេលដែលយើងលេងបាល់យើងយកបាល់ទៅខូចយើងអត់សារភាពថាខ្ញុំធ្វើខូចទេបន្ទោសអ្នកដទៃផ្សេងយ៉ាងនេះនៅចិត្តអញអានេះញាក់ដៃញាក់ជើងបានអញយកទៅខូចមែនទេបងប្អូនណាអត់ប្រងសារភាពថាខ្លួនយើងយកខូចទេបើយើងសារភាពយើងធ្វើបានល្អដល់យើងចេះតែបន្ទោសគេអាស្អីខូចបន្តិចក៏បន្ទោសអ្នកដទៃអាខ្លួនយើងខុសអត់ប្រងទទួលសោះអត់កែរួចទេអ្នកនឹងនៅតែប៉ុណ្្នឹងដូច្នេះសេចក្តីដែលអាចឲ្យយើងបានសស្គុះបានស្អាតបានល្អឡើងវិញយើងត្រូវតែដឹងពីកំហុសដែលយើងធ្វើកណ្ដាលយើងស្គាល់កំហុសរបស់យើងយើងចូលទៅព្រះព្រះនឹងលាងសម្អាតឲ្យបានស្អាតសស្គុះដូចជាមែនពេលនោះហើយដែលយើងបានជួបនៅសេចក្តីសង្គ្រោះរបស់ផងព្រះអង្គនៅពេលដែលយើងស្អាតបងប្អូនចាំទេហេតុអ្វីបានជាព្រះអង្គម្ចាស់មិនសង្គ្រោះមនុស្សដឹងថាមនុស្សមានបាបហើយមិនក៏ព្រះអង្គម្ចាស់មិនយកទៅឋានសួគ៌ទៅទុកនៅធ្វើអីទៀត
អ្នកខ្លះគេនិយាយអញ្ចឹងពីព្រោះព្រះអង្គម្ចាស់ចង់យើងសម្អាតសិនពីព្រោះនគរព្រះអត់មានបាបទេចឹងហើយបើយើងអត់ព្រមទទួលសម្អាតនេះយើងគិតតែជឿព្រះអង្គព្រមស្អាតយើងទៅអត់រួចទេត្រូវតែស្អាតនៅក្នុងជីវិតដែលយើងមានព្រះអង្គម្ចាស់ដូច្នេះយើងឃើញហើយថាទោះបីជាក្រហមទេយ៉ាងណាក៏ដោយនឹងបានសដោយហិមៈទោះបីជាក្រហមឆ្អៅនឹងបានសដោយជារោមជាពីព្រោះការអ្វីដែលយើងធ្វើជួនកាលយើងគិតថាតិចតិចមិនអីទេថាតិចតិចនឹងឯងដែលនាំឲ្យទៅជាធំបើយើងរៀនផ្ដាច់ឲ្យអស់អាតិចតិចទៅគឺយើងប្រសើរមែនតើកុំទុកដូចគេថាអស់គោអស់ដំរីហើយទៅទុកអីអាសុចមែនទេសុចគឺអារបស់ទូចទូចបើថាអស់អាធំហើយដាច់អស់បាបកុំឲ្យទុកអំពើអាក្រក់អាដែលមាននៅក្នុងយើងអាធំធំយើងរុញអស់ហើយទុកអាទូចធ្វើអីអញ្ចឹងបានអ្នកខ្លះនិយាយថាកុហកបន្តិចបន្តិចទៅមិនអីទេជឿព្រះអង្គរៀនកុហកបន្តិចបន្តិចមិនអីអន្តិចហ្នឹងឯងតែវាទាញយើងឲ្យទៅកាន់តែធំពីព្រោះអាការកុហកនេះធ្ងន់ណាស់សម្រាប់ព្រះហេតុអ្វីបានធ្ងន់ពីព្រោះការកុហកនេះគឺបំផ្លាញបំផ្លាញនៅជីវិតបន្តិចតិចមិនទាន់អីទេណាបងប្អូនហើយទៅដល់ធំមែនទេបំផ្លាញជីវិតមេត្តាដើមយើងបាត់ជីវិតដោយព្រោះអីដោយព្រោះសេចក្តីដែលមិនស្ដាប់បង្គាប់ចំពោះព្រះចេះល្បិចកុហកពីអំណាចអាក្រក់ដូច្នេះយើងឃើញការនេះកើតឡើងដើម្បីជួយឲ្យយើងបានប្រសើរគម្ពីរទំនុកដំកើងយុពុក32ខ10មានបន្ទូលថាឯមនុស្សអាក្រក់នឹងមានទុក្ខព្រួយជាច្រើនតែអ្នកណាដែលទុកចិត្តនឹងព្រះយេហូវ៉ានោះនឹងមានសេចក្តីសុខបរោះនៅពត់ជុំវិញខ្លួនមនុស្សអាក្រក់នឹងមានទុក្ខព្រួយជាច្រើនតែអ្នកដែលទុកចិត្តនឹងព្រះយេហូវ៉ានោះនឹងមានសេចក្តីសុខបរោះនៅពត់ជុំវិញខ្លួនល្អមែនទេសេចក្តីសុខបរោះនៅពត់ជុំវិញខ្លួនបានសេចក្តីថាបងប្អូនមានសេចក្តីត្រឹមត្រូវល្អប្រសើរនៅក្នុងជីវិតបានជាសេចក្តីសុខបរោះព្រះបានគ្របដណ្ដប់នៅលើជីវិតអ្នកដែលជឿចំពោះព្រះអង្គគឺព្រះទ្រង់ការពារអ្នកពិតប្រាកដជីវិតអ្នកនឹងបានរួចពីសេចក្តីអាក្រក់បានរួចពីសេចក្តីបាត់បង់ហើយនឹងជួបនៅសេចក្តីសង្គ្រោះពិតពីព្រះដ៏ជាទូអង្គព្រះដូច្នោះថ្ងៃនេះគន់តែជាការរំលឹកសម្រាប់បងប្អូនយើងទាំងអស់គ្នាដែលយើងជឿព្រះអង្គយូរហើយចូលយើងឡើងថ្នាក់កុំឲ្យនៅដដែលខ្ញុំកំឡាចិត្តបងប្អូនត្រូវឡើងថ្នាក់ម្ដងមកកាន់ម្ដងមកកាន់ឡើងទៅរហូតដល់ពេលយើងចាកចេញពីលោកនេះកុំឲ្យនៅដដែលឲ្យសោះបើកណាយើងអត់ឡើងទេយើងអាចត្របាត់បង់នៅសេចក្តីសង្គ្រោះនេះពីព្រោះជាបំណងព្រះមិនមែនជាបំណងខ្ញុំទេគឺជាបំណងព្រះដែលព្រះចង់ឲ្យអ្នកជឿទាំងអស់បានឡើងឋានៈខ្ពស់ជាងខ្ពស់ពីភាពធម្មតាបានប្រសើរជាជាងឆ្នាំដែលកន្លងផុតមកពីមួយឆ្នាំទៅមួយឆ្នាំយើងបានចម្រើននៅក្នុងព្រះប៉ុណ្ណា
យើងស្រឡាញ់ព្រះប៉ុណ្ណាយើងមានចំណែកក្នុងកិច្ចការងារព្រះដល់កម្រិតណាយើងផ្លាស់ប្រែពាក្យសម្ដីអាកប្បកិរិយារបស់យើងដល់កម្រិតណាដែរយើងចេះអធិដ្ឋានដល់កម្រិតណាយើងមានឱកាសជាមួយនឹងបងប្អូនពួកជំនុំដល់កម្រិតណាយើងរៀនដល់កម្រិតណានេះហើយជាការដែលចម្រើនលូតលាស់ក្នុងសេចក្តីជំនឿពីព្រោះអំណាចអាក្រក់គឺវាតាមតែបំផ្លាញយើងតែប៉ុណ្ណោះបើយើងគ្មានចំណេះពីព្រះទេយើងនឹងត្រូវដួលយើងនឹងត្រូវបាត់សេចក្តីសង្គ្រោះនេះវានឹងធ្វើឲ្យយើងព្រួយតែខាងរបស់លោកីដែលជាជីវិតបណ្ដោះអាសន្នប៉ុណ្ណោះគឺយើងគ្មាននៅក្នុងព្រះសោះឡើយគឺវាទាញយកអស់រលីងដូច្នេះចូលយើងបែរត្រឡប់ញែកឱកាសពេលវេលាឲ្យមានជាមួយនឹងព្រះរាល់ថ្ងៃទើបបងប្អូនបានរឹងមាំក្នុងសេចក្តីជំនឿសូមប្រាប់ម្ចាស់ប្រទានពរ